ជាសួរបងប្អូនខ្ញុំសូមបកស្រាយបន្តិចបងប្អូនណាសម្រាប់ account ឈ្មោះអ៊ុំឈុំនាងដែលគាត់ comment ថាសារាយគូស៊ីខ្ញុំអត់ល្អទេចានេះគាត់ថាញ៉ាំអាហ្នឹងយូរមិនល្អទេខ្ញុំក៏ធ្លាប់មាននិយាយពីសារហ្នឹងដែរតែឲ្យឈប់យូរហើយនេះតាមគាត់និយាយណានេះវាមិនព្យាបាលទេតែវាធ្វើឲ្យញៀនពេលលេបស្រួលខ្លួនដល់ថ្នាក់អត់បានចាខោនគាត់ណានេះតោះអញ្ចឹងខ្ញុំសូមបកស្រាយជូនគាត់បន្តិចណាឈុំនាងចាតោះចាំបន្តិចគូស៊ីខ្ញុំអត់ពូកែទេអត់ព្យាបាលទេមានតែញៀនប៉ុន្តែសូមមើលនេះណាស្រីរតណាគាត់កំងឈុត2ឈុតណា152 2ឈុត8កំប៉ុងណាលេខទូរស័ព្ទគាត់អញ្ជើញខសួរគាត់ហើយអញ្ជើញទៅដល់ផ្ទះគាត់សួរនាំគាត់បានហើយចង់ដឹងអត់ថាហេតុអ្វីគាត់ទិញសារាយសមុទ្រគូស៊ីរហូតខ្ញុំឲ្យគាត់មើលនេះណានេះបញ្ជាក់ណាឪពុកគាត់ទឹកនោមផ្អែមដំបៅរលួយជើងដែលប៉ែថៃថាគាត់អត់រស់ទេណាថាគាត់អត់រស់ទេប៉ែថៃនិងប៉ែវៀតណាមថាពុកគាត់រស់បានតែ3ខែប៉ុន្តែខ្ញុំសូមបញ្ជាក់ជូនណាឥឡូវនេះណាពុកគាត់ជាណាជាជើងគាត់ជាលែងកាត់ហើយនៅរស់បានដល់ឥឡូវឡើងជិត2ឆ្នាំហើយឡើងជិត2ឆ្នាំហើយណាបញ្ជាក់ជូនមួយណាគាត់មានផោះតាំងអីត្រង់ណាដែលបញ្ជាក់ថាប្រផលខ្ញុំដូចគាត់និយាយហ្នឹងបញ្ជាក់ណាមើលរូបមួយនេះទៀតនេះគាត់អាចកាន់រូបគាត់នេះទៅរកនៅភូមិនៅកោះដាច់គាត់ឈ្មោះច័ន្ទសំអឿនពីកា11ឆ្នាំនៅលើអាទេស11ឆ្នាំមែនអាមែនអាទេសអារបៀបឈើច្រត់លើកដាល11ឆ្នាំអង្កលគូដាល់រួចទេតែគាត់ហូបឃូស៊ី2កំប៉ុងដាល់បានវិញណាបន្ទាប់មកដូចទិញ2កំប៉ុងទៀតគាត់មានលុយស្មាតោះគឺគាត់អត់ណាគាត់ហូប4កំប៉ុង6កំប៉ុងគាត់ឈប់ហូបហើយរុកនេះមុនខ្ញុំការទៀតឥឡូវកូនខ្ញុំមកគ្រប់ជាងហើយតែគាត់នៅតែដាល់បានដរដែរមករយៈទៀតខ្ញុំនឹងតាក់តងហៅគាត់មកសំភីហើយឲ្យគាត់រៀបរាប់ណាត្រង់ណាដែលគាត់ថាប្រផលខ្ញុំនឹងវាមិនល្អណាវាអត់មានជួយជំងឺទេតែវាមានតែញៀនត្រង់ណាណាពាក្យសម្ដីគាត់មួយម៉ាត់ហ្នឹងជួនកាលបែរឲ្យខ្ញុំបកស្រាយឯងអតិជនខ្ញុំបកស្រាយក៏បានដែរណាខ្ញុំមកឲ្យទៀតនេះម្ចាស់ប្រេងខ្យល់7នឹងពីណាគេគឺថាកែហាងនំប៉័ង 3A ដែលឪពុកគាត់មានជំងឺឬដងបាតគាត់ជាណាហើយគាត់ហូបឡើង3 4ឆ្នាំហើយចាំខ្ញុំឲ្យមើលរូបភាពបញ្ជាក់ឲ្យដឹងថាគាត់កំងណាគាត់កំងគាត់នៅតែបន្តកំងអវ៉ាន់រហូតហើយមិនមានប្រាក់ត្រង់ទៅគាត់ហើយដល់ពេលទៅគាត់សុំដាស់ដូរការថែមណារាប់ឆ្នាំតែគេនៅតែហូបរោគភាពឬដងបាតសិនតោះនេះឃើញហើយនេះឪពុកហាងនំប៉័ង 3A
មុននឹងគាត់ហូបមុននឹងគាត់ហូបភូស៊ីដល់ពេលគាត់ហូបអស់60គ្រាប់រួចអញ្ចឹងគាត់ហូបអស់6កំប៉ុងជាណាមកដល់ឥឡូវគាត់នៅតែបន្តការហូបដដែលបើសិនជាអតិថិជនតាមដានរូបនេះគឺយូរឆ្នាំហើយតាំងខ្ញុំលក់ដំបូងមកដល់ឥឡូវជិត4ឆ្នាំហើយណាមកដល់ឥឡូវគឺគាត់នៅតែបន្តទិញសារាយសម្ខុសស៊ីហូបរហូតណាត្រង់ណាដែលថាផលិតផលខ្ញុំវាល្អហើយវាញៀនអូវាអត់ជួយទេគ្រាន់តែថាអ្នកលេបយូរទៅវាបាត់ឬដងបាត់តែប៉ុណ្្នឹងនេះមកឌីអិនជេគាត់ថាម៉ាក់គាត់ឈឺ20ឆ្នាំ20ឆ្នាំសួរតា20ឆ្នាំយូរអត់ហើយគាត់ហូបភូស៊ីអស់តែមួយឈុតគាត់ធូរ 60% ថាចុះអាហ្នឹងល្អអត់អាហ្នឹងល្អអត់ខ្ញុំដាក់ feedback រហូតតែមើលអត់អីដាក់ប្រមាណនាទីដាក់តែ feedback សុទ្ធហ្មងហើយម្នាក់នេះគាត់ថាគាត់ខ្សោយដុំភ្នែកពេលល្អល្អក៏ទៅអស់ហើយពេលថាអត់មានឆ្នាំជាបាទេឲ្យតមហើយគាត់លេបភូស៊ីឥឡូវគាត់ធូរហើយអាហ្នឹងអត់ល្អណោះអាហ្នឹងតែអត់ល្អមានច្រើនទៀតបើតាមដានខ្ញុំប្រាប់ណាអតិជនខ្ញុំរាប់ម៉ឺននាក់ណាអតិជនខ្ញុំរាប់ម៉ឺននាក់នេះតទៀតត្រីផល្លៃហ្នឹងណាគាត់ទិញម្ដាយគាត់ហូបតាំងខ្ញុំនៅទងន់នេះរូបនេះរូបឡាយនេះតាំងខ្ញុំនៅទងន់តាំងខ្ញុំនៅទងន់ណាតាំងហ្នឹងហើយតាំងនៅទងន់ណាហើយឥឡូវម្ដាយគាត់ជាណាគាត់ឆាតទិញដល់ឥឡូវទៀតនេះនេះងាទឹកមុននេះតាំងខ្ញុំនៅទងន់ណាឥឡូវកូនខ្ញុំមកខួប3ខែមកខួប4ខែណាតែគាត់នេះម្ដាយគាត់ជាឥឡូវគាត់ទិញដល់ណានៃដើម្បីឲ្យពូមីងគាត់ហូបជាទៀតហ្នឹងអត់ល្អទេប្រផលខ្ញុំនេះសូមមើលតទៀតស៊ីណាតគៀតបងស៊ីណាតគៀតនេះគាត់មានបញ្ហាដល់សាច់នឹងខួរក្បាលនៅប្រទេសបារាំងណាខាងគាត់អស់សង្ឃឹមហើយតែហូបសារាយសមុទ្រឃូស៊ីជាអានេះគឺរូបភាពនេះយូរណាយូរឆ្នាំមុនខ្ញុំកាទៀតមកដល់ឥឡូវនេះឥឡូវនេះគាត់នៅតែបន្តទិញហូបដដែលឥឡូវនេះឡើងគាត់ចង់ធ្វើសមាជិកនៅប្រទេសបារាំងទៀតនេះគាត់យកទៅលក់នៅប្រទេសបារាំងគាត់ចង់ធ្វើជាសមាជិកណាផលិតផលនេះមកល្អហើយតែខ្ញុំគ្រាន់លក់គ្រប់ប្រទេសហើយដោះសាច់ខួរក្បាលឡើងអស់សង្ឃឹមហើយណាគាត់លក់ជាអឺរ៉ូណាឡើងអស់សង្ឃឹមហើយគាត់ឆាគាត់ដឹងថាបុគ្គលិកគេគាត់ស្មានតែខ្ញុំនេះជុំបងប្អូនស្រីអូនភ្លេចពួកខ្ញុំស្គាល់គាត់បុគ្គលិកមកស្គាល់គាត់ឯងគាត់អតិជនកាន់ឆ្នាំហើយដោះសាច់ខួរក្បាលឡើងអស់សង្ឃឹមនៅប្រទេសបារាំងហើយណាឥឡូវឡើងគាត់ជីហើយណាឡើងគាត់ជីឡើងគាត់លក់នៅប្រទេសបារាំងទៀតផលិតផលខ្ញុំមកល្អទេណោះវាមិនល្អដល់ថ្នាក់លក់ទូទាំងប្រទេសលក់គ្រប់ប្រទេសលក់ក្រៅប្រទេសទៀតមានអតិថិជនប្រមាណអ្នកគាត់ដឹងទេដែលមកអរគុណដល់ក្រុមហ៊ុនដែលគាត់អស់សង្ឃឹមក្នុងជីវិតហោតតទៀតហោតទៀតហោតទៀតនេះតទៀតកូនគាត់ស្វត្ថសាយជើងដាក់រួចឯងតែគាត់ញ៉ាំខូស៊ីប្រមាណកំប៉ុងឯងដើរបានចាំតិចគាត់ញ៉ាំខូស៊ីមួយកំប៉ុងដើរបានតិចតិច 50% ឯងអស់អស់មួយកំប៉ុងដើរបានឯងត្រង់ណាដែលបញ្ជាក់ថាផលិតផលខ្ញុំអត់ល្អហើយតាំងសារាយសមុទ្រក៏ហាវ៉ៃនេះអត់ feedback យូរឆ្នាំហើយបញ្ជាក់ខ្ញុំលក់ផលិតផលនេះយូរឆ្នាំហើយគាត់មិនមែនអត់ដឹងបើគាត់ដឹងហើយមិនគាត់អត់ដឹងថាផលិតផលខ្ញុំលក់យូរឆ្នាំទេសួរថាបើផលិតផលខ្ញុំមិនល្អដូចគាត់និយាយហេតុអ្វីខ្ញុំដំណើរការនៅក្នុងប្រទេសកម្ពុជាបានជិត4ឆ្នាំ
សួរថាក្រុមហ៊ុនខ្ញុំតូចហ៎ក្រុមហ៊ុនខ្ញុំតូចខ្លាំងហ៎សុវត្ថិសាយជើងដើររួចទេណាញ៉ាំគូស៊ីដើរបានហើយមិនមែនតែម្នាក់ឯងក្មេងដើរបានវិញច្រើនអ្នកតែខ្ញុំអត់ប្រកាសឯងជំងឺធ្ងន់ធ្ងន់ចាស់ខ្ញុំមិនអោយផ្សាយទេព្រោះអីអ្នកខ្លះគាត់អត់ជឿទេគាត់ចាំតែពេបជ្រាយតាមពិតគូស៊ីខ្ញុំអ្នកជំងឺធ្ងន់ធ្ងន់ច្រើនណាស់ដែលជាតែខ្ញុំសូមមិនផ្សាយអ្នកខ្លះចាំតែពេបជ្រាយឯងមិនដឹងអីហ្មងនិយាយអស់ហ្មងមិនដឹងស្អីថាហ្នឹងជាស្អីស្អីផងហ្នឹងមកនិយាយរបស់គេធ្វើដូចខ្លួនឯងដឹងខ្លាំងណាស់តែនិយាយអស់តែខ្លួនឯងមិនដឹងអីទេចាំរកទៀតបងប្អូននេះបើអ្នកជំងឺស្លាប់មកជាហៀងខ្លួនណាស់ញ៉ាំស្រាសម្រាប់គូស៊ីដើរបានច្រើនទេតែខ្ញុំអត់សូវប្រកាសរឿងហ្នឹងទេព្រោះអ្នកខ្លាចជឿទេខ្ជិលនិយាយហ្មងទៅតើបងក៏មិនជឿដែរទៅពេលទិញលៀបគូស៊ីទិញគូស៊ីឲ្យយាយគាត់លេសស្លាប់មកជាហៀងខ្លួនដើរបានវិញបានលន់មាត់សួរថាផលិតផលល្អអត់បើគ្រាន់តែឲ្យអ្នកស្លាប់មកជំហៀងខ្លួនដើរបានវិញហ្នឹងល្អអត់ចុះដោះសាច់គ្រូក្បាលនៅក្រៅប្រទេសអស់សង្ឃឹមជាបានជាផងហ្នឹងនេះបងស្រីនេះមកសុកទៀងវះកាត់មិនតិចដងឯងគីវះកាត់មិនតិចទេឈឺច្រើនមុខណាស់តែដល់ពេលគាត់ញ៉ាំខូស៊ីគាត់ជាគាត់លែងទៅពេទ្យនឹងអត់ល្អឯណាឡើងអស់សង្ឃឹមឯអត់ល្អណាឥឡូវឡើងចង់ធ្វើអ្នកលក់ទៀតនេះគាត់ក៏អញ្ចឹងដែរនៅប្រទេសក្រៅមិនមែនស្រុកខ្មែរទេមានបញ្ហាខឹងថ្លើមឡើងអស់សង្ឃឹមឯក៏លេបគ្រូស៊ីឥឡូវគាត់ធ្វើការបានគាត់ងើបធ្វើការបានខ្លះទៅជាមនុស្សថ្មីទាំងអស់នៅក្រៅប្រទេសនឹងប្រផលខ្ញុំអត់ល្អទេតែគាត់ថាជួយឲ្យមនុស្សដែលអស់សង្ឃឹមក្នុងជីវិតហ្នឹងណាគាត់ខ្លាចទៅជាមនុស្សថ្មីរស់បានវិញប៉ុណ្ណឹងខ្ញុំមើលប្រវត្តិគាត់ទៅគាត់ដូចជាប៉ែតដែរតាគាត់ជាប៉ែតអីមិនដឹងអញ្ចឹងខ្ញុំគិតថាគាត់គួរតែមើល ingredient ចាមើលវីតាមីនមើលអីច្បាស់ទៅថាគូស៊ីនឹងម៉េចហើយបច្ចៈផលិតផលរបស់ខ្ញុំមិនមែនយកចេះតែយកមកលក់ទេនេះលេខបញ្ជីការគឺយើងបានចូលລະបោតេសគុណភាពត្រឹមត្រូវការដែលគាត់និយាយគឺគាត់តន់ស្គាល់ផលិតផលនឹងច្បាស់ទេហើយខ្ញុំឲ្យកូនខ្ញុំញ៉ាំឈួតមែនបាទផលិតផលនឹងវាជាផលិតផលញ៉ាំទៅឲ្យញៀនទាំងអស់សត្វតែវីតាមីនគាត់ថាលោកយាយរបស់គាត់អត់អនុញ្ញាតបានទេអញ្ចឹងសួរថាលោកយាយគាត់មានជំងឺអីខ្សោយលាត់ល្ហៃអស់កម្លាំងត្រូវការវីតាមីនទៅអត់ត្រូវការវីតាមីនជំនួយសុខភាពគាត់មែនអត់បើត្រឹមខ្ញុំវ័យប៉ុណ្ណឹងក៏ខ្ញុំត្រូវញ៉ាំមួយថ្ងៃ6គ្រាប់ដែរនឹងដើម្បីខ្ញុំមានកម្លាំងក្នុងការធ្វើការងារគាត់មិនមែនដឹងទេលើយើងគឺត្រូវការធម្មពលត្រូវការវីតាមីនពីបន្លែផ្សេងៗដើម្បីបំពេញឲ្យមានកម្លាំងក្នុងការធ្វើការងារអញ្ចឹងមែនអ្នកខ្លះត្រូវទៅអស់កម្លាំងហើយត្រូវទៅដាក់សេរ៉ូមដើម្បីមានកម្លាំងវិញចាស់ចាស់ខ្លះក៏ត្រូវដាក់សេរ៉ូមដើម្បីមានកម្លាំងវិញហើយនៅពេលដែលលោកយាយរបស់គាត់ហូបវីតាមីនហូបស្រាសម្រាប់គូស៊ីទៅមានកម្លាំងសួររឿងអីដែលគាត់មិនត្រូវការសួរមនុស្សយើងមកអត់កម្លាំងធ្វើការងារអត់ចេញទេមនុស្សចាស់ក៏គាត់ត្រូវការកម្លាំងឲ្យមានកម្លាំងក្នុងការរស់នៅជាប្រចាំថ្ងៃរបស់គាត់ដែរ
ញុំឃើញគាត់លក់លេដែរតែបើអាចនេះបើញុំចង់ហមមិនញុំខំមិនតបការលក់លេរបស់គាត់វិញក៏បានដែរគាត់មកនិយាយផលិតផលញុំផលិតផលញុំមានច្បាស់តែអត់មានច្បាស់ទេតែគាត់បានស្គាល់ផលិតផលនឹងច្បាស់នៅដែលគាត់មកនិយាយអញ្ចឹងញុំក៏ចង់សួរបងគាត់វិញគាត់លក់លេរគាត់មានច្បាស់មើលមានបានតែគុណភាពនៅយកមកលក់នឹងថាយ៉ាងម៉េចដូចគ្នាការលក់ដូរផលិតផលមួយមួយមុននឹងតបកោឈ្មោះផលិតផលគេសូមសិក្សាផលិតផលគេសិនហើយខ្ញុំក៏អត់មានមុខងារមានហេតុផលចាំបាច់ទៅខំមិនសួរនាំគាត់ដែរផលិតផលគាត់មិនផលិតផលគាត់លក់មិនតែហេតុអីគាត់មកខំមិនផលិតផលខ្ញុំដែលមិនទាន់ស្គាល់ផលិតផលខ្ញុំច្បាស់ខ្ញុំចង់ឲ្យគាត់មកបកស្រាយបើសិនជាខ្ញុំចង់នឹងមានរឿងធំមកព្រោះអីគាត់ខូចឈ្មោះផលិតផលខ្ញុំណាគឺខ្ញុំឲ្យមេធាវីធ្វើការងារតាមច្បាប់ព្រោះផលិតផលខ្ញុំមានច្បាប់ខ្ញុំអត់ខ្លាចទេបកស្រាយយ៉ាងម៉េចក៏ខ្ញុំធ្វើបានដែរព្រោះអីផលិតផលខ្ញុំមានច្បាប់ខ្ញុំបានចូលឡាបូតេស្តគុណភាពក្រុមហ៊ុនសេវាធម្មជាតិខ្ញុំមានទស្សនវិស័យខ្ញុំឈរជឿនៅស្រុកខ្មែរ4ឆ្នាំហើយខ្ញុំមិនមែនភ្លើបង្កើតក្រុមហ៊ុនធំប៉ុណ្ណឹងដាក់ទីតាំងឡើងផ្លូវធំប៉ុណ្ណឹងហើយដែលចេះតែយកផលិតផលគ្មានគុណភាពមកលក់បើសិនជាលក់ផលិតផលមួយដែលអត់មានគុណភាពណាកុំសង្ឃឹមថាបើក្រុមហ៊ុននឹងបានយូរហើយក្រុមហ៊ុនមួយដែលអត់មានទស្សនវិស័យណារហូតបានយូរទេតែក្រុមហ៊ុនសមាធម្មជាតិរបស់ខ្ញុំខ្ញុំមានទស្សនវិស័យខ្ញុំវែងឆ្ងាយខ្ញុំបង្កើតមកដើម្បីអីនិយាយពីការលក់ដូរបើក្រុមហ៊ុនហេតុអ្វីក្រុមហ៊ុនសមាធម្មជាតិមិនរើសអ្នកលក់ច្រើនយើងមានមូលហេតុដែលមានទស្សនវិស័យរបស់យើងទៀតអញ្ចឹងសម្រាប់សមាជិកតំណាងចាស់ចាស់គឺគាត់នឹងអាចនិយាយគ្រប់គ្នាថាឈ្មោះអ៊ំឈុំនាងគាត់មិនទាន់ស្គាល់ក្រុមហ៊ុនសមាធម្មជាតិទេទើបគាត់និយាយពាក្យហ្នឹងបើគាត់ស្គាល់ច្បាស់គាត់អត់និយាយពាក្យហ្នឹងទេខ្ញុំឲ្យតំណាងចាស់ចាស់សមាជិកខ្ញុំខំមិនប្រាប់គ្រប់គ្នាមិនទាន់បានឈានជើងចូលសម្រាប់ធម្មជាតិមិនទាន់ស្គាល់សម្រាប់ធម្មជាតិថាជាអ្វីមានអ្វីខ្លះឯងអត់ទាន់ដឹងទេមិនតន់ស្គាល់សារាយសមគូស៊ីកុំតន់ខំមិនអីដូចគ្នាខ្ញុំក៏មិនខំមិនរបស់គាត់ដូចគ្នាដែរព្រោះខ្ញុំមិនដឹងថានឹងជាអីខ្ញុំមិនតន់ដឹងច្បាស់ហើយការដែលគាត់ខំមិនខ្ញុំហ៊ាននិយាយថាគាត់មិនតន់ស្គាល់ប្រភេទឃូស៊ីតែជាប្រភេទវីតាមីនជំនួយសុខភាពជំងឺកោសិកាផងហ្នឹងគាត់អត់តន់ស្គាល់ច្បាស់ផងហ្នឹងបានគាត់ខំមិនពាក្យហ្នឹងតាមពិតខ្ញុំចង់បកស្រាយចាស់ព្រោះឲ្យខ្ញុំមានស្តុកលក់ទេគាត់គ្រាន់តែបកស្រាយប៉ុណ្្នឹងបងប្អូនអតិជនដែលគាត់ឃើញគាត់ចាប់អារម្មណ៍គាត់ទិញទៅលេបហើយគាត់ជាមកកណោទីដែរតែខ្ញុំអត់មានស្តុកលក់ជូនបងប្អូនទេអភ័យទោសបងប្អូនណាអត់មានស្តុកច្រើនសម្រាប់លក់ជូនបងប្អូនទេអភ័យទោសមែនតែនអភ័យទោសអតិជនអភ័យទោសខ្លាំងមែនតែនអភ័យទោសដែលស្រាយសមគូស៊ីដែលស្តុកច្រើនមែនតែនមិនអាចផ្គត់ផ្គង់ឲ្យបងប្អូនគ្រប់សុំទោសមែនតែនបងប្អូនណាអភ័យទោសជាភាសាអភ័យទោសអតិជនចាស់អភ័យទោសមែនតែនអញ្ចឹងនេះជាការបកស្រាយទៅកាន់ account ឈ្មោះអ៊ំឈុំនាងដូចខ្ញុំនិយាយបើសិនជារឿងនេះធំគឺខ្ញុំសូមឲ្យធ្វើតាមច្បាប់បច្ចុប្បន្នណាបើរឿងធំគឺខ្ញុំធ្វើតាមច្បាប់ព
ព្រោះអីក្រុមហ៊ុនខ្ញុំមានច្បាប់អញ្ចឹងខ្ញុំធ្វើអីក៏តាមច្បាប់ដែរ